បាទជំរាបសួរបាទពុកម៉ែបងប្អូនហើយជំរាបសួរប្រជាកសិករទូទាំងប្រទេសកម្ពុជាហើយជំរាបសួរបាទលោកប្រធានណាបងបងយើងនៅក្នុងប្រទេសហើយនៅក្រៅប្រទេសបាទអញ្ចឹងល្ងាចនេះខ្ញុំបង្ហាញអំពីបាទការចិញ្ចឹមមាន់ស្រែហើយខ្ញុំសូមបញ្ជាក់ថាបច្ចេកទេសរបស់បងបងយើងគឺមានរៀងខ្លួនបាទសំខាន់ប្រជាកសិករណាក៏មានចិញ្ចឹមមាន់ស្រែដែរបាទហើយបងបងខ្លះក៏ចិញ្ចឹមមាន់ស្រែដែរប៉ុន្តែសំខាន់គឺយើងចិញ្ចឹមធ្វើម៉េចឲ្យវាទទួលបានជោគជ័យហើយយើងចិញ្ចឹមធ្វើម៉េចឲ្យទទួលបានភាពរីកចម្រើនហើយយើងចិញ្ចឹមធ្វើម៉េចឲ្យមាន់នឹងកំអត្រាងាប់នឹងគឺកម្រិតតិចបាទហើយយើងចិញ្ចឹមធ្វើម៉េចនឹងគឺបាទដើម្បីឲ្យបានកូនមាន់ច្រើនមានន័យថាពងច្រើនគឺកូនមាន់ច្រើនណាបាទហើយសួស្តីបាទមិត្តហើយសួស្តីស្នាសុខសប្បាយហើយអរគុណច្រើនសម្រាប់ការសហការកន្លងមកណាហើយអរគុណប្រជាកសិករយើងទូទាំងប្រទេសកម្ពុជាដែលស្រឡាញ់ហើយនឹងចូលចិត្តលើវិស័យការចិញ្ចឹមមាន់ស្រែតាមបែបធម្មជាតិបាទហើយទោះបីជាបងប្អូនយើងខ្លះបាទគាត់ចិញ្ចឹមបែបឧស្សាហកម្មបាទបែបទំនើបក៏ដោយក៏សូមជូនពរគាត់ទទួលជោគជ័យទាំងអស់គ្នាហើយដូចខ្ញុំបញ្ជាក់អញ្ចឹងគឺបច្ចេកទេសគឺមានរៀងខ្លួនប៉ុន្តែរបៀបនៃការធ្វើបាទគឺមានរៀងខ្លួនហើយការធ្វើដើម្បីឲ្យទទួលបានជោគជ័យដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតតើតែបងប្អូននឹងខំប្រឹងស៊ូជាមួយវាបានយើងអាចទទួលបានជោគជ័យបាទអញ្ចឹងនេះគឺជាការចិញ្ចឹមមាន់ស្រែនៅក្នុងកសិកម្មខ្ញុំបាទសួស្តីបងបាទសួស្តីមិត្តនៅក្នុងក្រុមហើយសូមជម្រាបសួរទៅដល់សមាជិកសហព័ន្ធយើងទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្រៅប្រទេសកម្ពុជាហើយខ្ញុំសូមអធិស្ឋានកន្លែងខ្លះបាទខ្ញុំអត់បានចូលមើលគ្រប់ជ្រុងជ្រោយហើយសូមអធិស្ឋានកន្លែងខ្លះដូចខ្ញុំបញ្ជាក់អញ្ចឹងបើសិនជាបងមានបញ្ហាភ្លាមសូមបងតាក់ទងមកភ្លាមបាទដើម្បីឲ្យយើងរកយុទ្ធសាស្ត្រដើម្បីជួយលើវិស័យកិនចិញ្ចឹមមាន់ទាំងអស់គ្នាបងណាបាទសួស្តីបងបាទសួស្តីបាទអញ្ចឹងនេះគឺខ្ញុំមកពីធ្វើការហើយខ្ញុំឆ្លៀតបាទជាថ្ងៃហ្នឹងគឺវាយនោះអារបងខៀវបងឃើញហ៎បាទរបងខៀវខាងនោះគឺវាយជុំមាន់បាទហ្នឹងហើយខាងនេះដល់ហើយបាទអត់មានអីសុបាយជាងការចិញ្ចឹមមាន់បាទនេះបងបាទការចិញ្ចឹមមាន់បាទអញ្ចឹងទោះបីជាតិចក្តីច្រើនក្តីគឺយើងសុបាយចិត្តនៅអ្វីដែលយើងមានបាទណាបាទហើយអរគុណសម្រាប់ការ live អរគុណសម្រាប់ការ share ដើម្បីឲ្យកូនខ្មែរទាំងអស់បាទប្រឹងប្រែងលើវិស័យចិញ្ចឹមមាន់ស្រែទាំងអស់គ្នាបាទហើយទោះបីជាចាប់ដើមបានតិចក៏យើងធ្វើតិចចាប់ដើមបានច្រើនក៏យើងធ្វើច្រើនចាប់ពីតិចទៅគឺយើងអាចពង្រីកអាជីពនេះបាទម្ដងតិចបាទហើយបងខ្លះបាទគាត់រៀនហើយគាត់អនុវត្តទៅគាត់បានដឹងកលិសជោគជ័យតែមួយផ្លែអញ្ចឹងទៅបាទអញ្ចឹងតែយើងគាត់ហេះគឺយើងអាចនឹងប្រឈមនឹងការឆ្លងជំងឺគ្រប់ប្រភេទព្រោះយើងអត់ដឹងទេមន់ដើរលើដីបាទមន់ដើរលើដីអត់មានពាក់ស្បែកជើងទេបងណាបាទហើយយើងដើរលើដីយើងពាក់ស្បែកជើងនៅតែមានជំងឺបាទហើយនេះមើលបងកងានបាទអេដល់កងានបាទបាទនេះកងានបងបាទបានប្រមាណគូដែរ10ដែរបងគ្រាន់ទុក
ប្រចាំត្រង់បាទនេះទុកប្រចាំត្រង់អត់មានកងានតោអត់មានកងានអីនេះទាតៃវ៉ាន់មកទើមបាទបានប្រហែលក្បាលនោះនៅច្រើនអត់ចូលមកនៅគៀនលបងថ្ងៃនេះវាយលបងជុំផងបាទបាទអញ្ចឹងនេះគឺជាការចិញ្ចឹមមួនស្រែបងប្អូនខ្ញុំបញ្ជាក់អញ្ចឹងគឺមួនស្រែចិញ្ចឹមតាមបែបធម្មជាតិបាទហើយប្រហែលថ្ងៃហ្នឹងគឺរវល់ច្រើនមែនទែនហើយនេះសិតតែមេមួនពងហ៎បងបាទមេមួនពងហើយបាទចឹងនេះប៊ូបាបាទប្រចាំត្រង់បាទនេះបាទបាទបាទប្រចាំត្រង់ហ៎មានតែ class C វិញបាទ class C តូចតូចខ្លីបាទអីនៅខាងនោះកូនមនអូនយកចំណីដាក់កូនមនណាដាក់ហើយខ្ញុំចាយតមកបាទមកពីធ្វើការវិញបងបងល្ងាចឡើងគឺយើងមានតែមកមើលចំមនចំទាហ្នឹងឯងបងអើយបាទហើយយើងប្រឹងទៅបងតាមលទ្ធភាពរបស់យើងបាទហើយយើងប្រឹងទៅហើយសម្រាប់បងបងដែលចង់ចេះវិស័យហ្នឹងបងអាចមកដល់កសិកម្មខ្ញុំផ្ទាល់ក៏បានហើយបងអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំក៏បានហ្មងបាទអត់អីទេបាទហើយឥឡូវនេះគឺពងបានច្រើនហើយមួយថ្ងៃចាប់ដើមជិត100គ្រាប់ដែរបាទអញ្ចឹងយើងអាចមួយថ្ងៃ100ជិត100គ្រាប់អញ្ចឹងបងមើលពងស្រុកគ្នាបានមួយថ្ងៃ100 10ថ្ងៃ1000ណាអញ្ចឹងមួយខែអាច3000បាទ3000អញ្ចឹងបន្តិចទៀតវាពងស្រុកគ្នាវាអាចអត្រានៃការពងគឺច្រើនបាទច្រើនអញ្ចឹងគឺក្នុងមួយខែអាចចន្លោះពី2000ទៅ3000ហើយក្នុងពាក់កណ្ដាលឆ្នាំ2019គឺអាចកើនរហូតដល់5000តូនទៅច្រើនជាងនឹងទៀតបាទស្រ័យលើការខំប្រឹងប្រែងបងបាទខ្ញុំប្រឹងនេះគឺបាទប្រឹងមែនតែនមិនប្រឹងលេងលេងទេប្រឹងមែនតែនបាទមើលកូនមន់វាជួចំបល់វាបាទកូនមន់ទៅមើលកូនមន់បន្តិចបងកូនមន់ស្រែបងណាបាទចូលច្របល់វាកូនមន់បាទហើយបញ្ជាក់តិចបងកូនមន់លក់អត់ទាន់ទេបងគេកក់អស់ហើយបងគេកក់មុនហើយបងបើចង់ត្រូវការភ្លាមភ្លាមក៏អត់បានដែរតោះតែយើងតោះតែបងនឹងកំងឲ្យបងតាក់តងមុនឲ្យបងខ្លះគាត់តាក់តងបាទនេះយូរដែរអធិស្ឋានគាត់ដែរជួនកាលអត់ទាន់បានភ្លាមទេបងអើយបាទមានតម្រូវការច្រើនប៉ុន្តែអ្នកចិញ្ចឹមខំប្រឹងចិញ្ចឹមក៏ច្រើនដែរប៉ុន្តែគាត់អត់ទាន់បានកើតទេបងបាទតើគាត់កើតចឹងគាត់ចង់ប្រិចដែរបាទនេះបងឃើញហ្នឹងកូនមាន់ហ្នឹងកូនមាន់ស្រែបងណាបាទកូនមាន់ស្រែបងឃើញហ្នឹងបងបាទកូនមាន់ស្រែបងហើយអរគុណសម្រាប់ការ live អរគុណសម្រាប់ការ share បន្តដើម្បីឲ្យកូនខ្មែរក្នុងប្រទេសកម្ពុជាយើងគឺបានឃើញអំពីរបៀបនៃការចិញ្ចឹមមាន់ស្រែហើយបងបងចង់ជោគជ័យបងបងចង់ចេះលើអាជីពអ្នកចិញ្ចឹមមាន់ស្រែហ្នឹងគឺសូមបងអាចតតងមកតាមរយៈលេខទូរស័ព្ទខ្ញុំខាងក្រោមហ្នឹងបងឃើញហើយបងណាបាទហើយញាស់បន្តគ្នារហូតទៅបងអើយបាទញាស់បន្តគ្នារហូតទៅខំប្រឹងណាលើវិស័យហ្នឹងបាទអញ្ចឹងគឺ
ដើម្បីស្វែងយល់បទពិសោធន៍ក៏ដូចជារកវិធីសាស្ត្រទៅមិនដើម្បីចំមាន់នឹងឲ្យគង់បាទហើយឲ្យបានទទួលបានចំណូលទាំងអស់គ្នាហើយខ្ញុំជាយាមចែកចម្លែកខ្ញុំជាយាមបរៀនតាមអនឡាញខ្លះបរៀនផ្ទាល់ខ្លះបរៀនកសិករទូទាំងប្រទេសកម្ពុជាខ្លះតាមលទ្ធភាពដែលអាចធ្វើទៅបានបងបាទអញ្ចឹងនេះសំបុកវាបងឡើងពងព្រៀតអស់ហើយបាទមានមន់តូចមន់ធំមានមន់ផ្សេងផ្សេងជាច្រើនទៀតនៅក្នុងហ្នឹងបងបាទនេះនៅក្នុងនេះកូនមន់អីក៏មានដែរបងអើយតាមហ្នឹងប្រឹងប្រឹងខែបាទព្រៀបតូចព្រៀបធំណាកូនមន់រាសីនេះមកចេញមកបងបាទហើយអរគុណច្រើនសម្រាប់ការឡាយការសេះឲ្យកូនខ្មែរយើងឃើញណាបាទមិនមែនថាប្រទេសគេចំបានយើងចំអត់បានទេបងឲ្យតែយើងដាក់ចិត្តដាក់កាយប្រឹងខែទាំដល់យកចិត្តទុកដាក់ទៅគឺទទួលបានជោគជ័យបងបាទនៅខាងនោះមន់ខ្មៅបងមន់ខ្មៅឲ្យគ្រួចនៅខាងនោះអងបាទខាងនោះមន់ខ្មៅឲ្យគ្រួចបាទតតគ្នាអងបាទចាប់ប្រឹងធ្វើហើយនោះថ្ងៃនេះចាប់ផ្ដើមធ្វើអាសនាញ់ការពារនៅផ្នែកខាងក្រៅបងឃើញទេបាទមិនមែនចេះតែធ្វើមិនមែនចេះតែឃើញតតយើងប្រឹងហ្មងມັນជោគជ័យនោះសនាញ់ខាងក្រោយនោះអាសនាញ់ស្បែកមួយជាន់ទៅខាងនោះក៏ហោះបាទខ្លាចទៅហោះហ្នឹងហើយនោះក្នុងជ្រុងនោះគឺមន់ខ្លាយខ្លាយមានតែមន់ខ្លាយខ្លាយនៅខាងក្នុងជ្រុងនោះអានេះក៏ខ្លាយខ្លាយដែរតាមប្រភេទវាមានខ្មៅតូចខ្មៅធំបាទតាមសេរីហ្នឹងហ្មងបាទហើយខ្ញុំសូមធ្វើការឡាយប៉ុណ្ណឹងហើយអរគុណសម្រាប់បងប្អូនយើងដែលសម្ញុំនិងស្រឡាញ់វិស័យការចិញ្ចឹមមន់ស្រែបងបាទមានតិចធ្វើតិចមានច្រើនធ្វើច្រើនបាទដើម្បីអាជីពបាទទាំងអស់គ្នាហើយខ្ញុំនេះក៏ប្រឹងជួយផ្សព្វផ្សាយដែរប៉ុន្តែបងបងយើងខ្លះគាត់ធ្វើតាមខ្លះទៅគាត់បានជោគជ័យទៅបងបងយើងខ្លះគាត់ធ្វើតាមទៅគឺគាត់ជួបបញ្ហាខ្លះដែរមែនទេហើយតែខ្លះគាត់ជួបបញ្ហាច្រើនដែរលើវិស័យចិញ្ចឹមមាន់ទៅតាមស្ថានភាពជាក់ស្ដែងរបស់គាត់ដែរបាទដូចខ្ញុំបញ្ជាក់អញ្ចឹងគឺវិអ្នកដូចខ្ញុំបញ្ជាក់អញ្ចឹងបងអ្នកខ្លះគាត់មានគេហៅថាបងបងខ្លះគាត់ដាក់ទៅដឹងអកបហ្មងបងបងខ្លះដាក់ទៅកបដែរបងបងខ្លះដាក់ទៅតតប្រឹងបាទបានកបបងហើយជំរាបសួរបងសុខសប្បាយហើយប្រឹងណាស់បងអើយបាទអត់ទៅនេទេទាំងយប់ទាំងថ្ងៃបាទហើយឆ្លៀតពេលតិចឡាយអញ្ចឹងទៅឲ្យបងប្អូនយើងឃើញអញ្ចឹងទៅហើយបងបងខ្លះគាត់ខ្ញុំឡាយទេបងបងចេះធ្វើត្រង់ចេះរៀបចំសំបុកបាទបាទអត់ចាំបាច់បរៀនអត់ចាំបាច់អីទេបងបាទប៉ុន្តែបងបងខ្លះតយើងស្វែងយល់បានទទួលបានកលឹងជោគជ័យបាទនេះបងកូនវាជំទង់ជុកធ្វើស៊ូតទៀតបងបាទជំរាបសួរសុខសប្បាយបងបាទជំរាបសួរបាទហើយនេះតគ្នាបងអើយយកប្រឹងប្រឹងណាស់បាទហើយមានសមានខ្មៅមានបាទគ្រប់ប្រភេទបងតាមការខំប្រឹងប្រែងបាទមន់ខ្មៅច្រើនដែរបងចូលចង់200ដែរបាទវាជួបបញ្ហាដូចគ្នាបងប៉ុន្តែយើងចេះការពារហើយយើងចេះព្យាបាលវាបាទយើងចេះការពារហើយយើងចេះព្យាបាលវាយកប្រលប់មើលថែទាំវាណាបាទគ្រាន់តែវាស្រែកតិចហ្នឹងយើងមកមើលវាបាទអញ្ចឹងបានយើងអាចទទួលបានជោគជ័យលើអាជីពនេះបាទនៅខាងក្នុងនោះត្រង់ប្រកាសផ្សេងទៀតណានេះគឺត្រង់នៅខាងក្រៅសម្រាប់ដាក់កូនមន់តូចតូចបាទសម្រាប់ដាក់កូនមន់តូចតូចហើយធ្វើសំបុកវាតាមផ្នែកខាងនេះទៀតអានេះតមកបាទតធ្វើខ្លួនឯងមួយកណាត់នេះហើយអានោះជាងគាត់ធ្វើបាទធ្វើខ្លួនឯងអស់តែសាំងរស្មីឯងបាទហើយផ្លែឈើតែកូនតិចបាទ
ចង់សាកគ្នាណាទៀតឲ្យមកខ្មៅបាទបាទអរគុណច្រើនបងសម្រាប់ការចូលមើលហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងបាទបាទអត់អីទេណាមានពេលនេះមកមើលណាហើយចង់បានពូជល្អហើយអាចឲ្យបានអត់អីទេមកមកបាទប៉ុន្តែអត់ឲ្យបានទេបាទឲ្យតែកូននេះណាបាទកូនត្រឹមកន្លះគីឡូហ្នឹងចែកបាននេះមកមើលកូនវាបងណាបាទកូនពូជខាងខ្ញុំបងមើលមើលកូនវាបើចេញមកសេរីនេះបងបាទអងើកូនវាចេញមកសេរីស្គួយចេះបងបាទហើយសួស្ដីវុធាខេតអេណាហើយមន់ស្រែបាទសុខសប្បាយបងនេះកូនវាប៉ណ្ណេះប៉ណ្ណេះអាចចាយបានសមាជិកយើងអាចមកមកបានម្នាក់មួយប៉ណ្ណេះមកទាំងអស់គ្នាមន់អត់ក្រាន់ទេបងទុកពូជទុកពូជដែរបានតិចតិចណាចាយចាយអាចធ្វើពូជបាននៅចង់បានច្រើននឹងទៅកំងបាទទៅកំងបាទអត់បានតាមព្រៀតហ្នឹងតាមភ្នំស៊ីព្រៀតបាទសួស្ដីសលីមណាមកចាំមន់ច្រើនណាលីមម៉ាញមកហ្នឹងគឺចង់មកគឺត្រូវហើយណាមានតូចមានធំបាទគ្រប់ប្រភេទហើយអរគុណច្រើនហើយខ្ញុំសូមបញ្ចប់ការ live ទាំងហ្នឹងហ្នឹងបងអើយអធិស្ឋានឫសាជាប់ការងារទៀតឫសាឈៀតណាបាទជួយចែកចម្លែកផងជួយមើលក្នុងឆាតផងកែលោកបងបងសួរបាទអញ្ចឹងអត់មានពេលទំនេរទេបាទហើយការងារអង្គការផងការងារគ្រួសារផងបាទអញ្ចឹងគឺចែកពេលវេលាដើម្បីបាទម្នាក់ម្នាក់ទៅមានផែនការបងបើយើងមានផែនការច្បាស់លាស់យើងចាត់ចែងច្បាស់លាស់បាទយើងអាចប្រសើរឡើងលើការងារផ្សេងផ្សេងបាទហើយអរគុណច្រើនសូមឲ្យសុខសប្បាយទាំងអស់គ្នាបងណាបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាប្រឹងប្រែងទាំងអស់គ្នាបើស្រឡាញ់នឹងចូលចិត្តលើអាជីពនេះបាទអរគុណ